បានជួបគ្នាឲ្យមិត្តភ័ក្តិសម្លាញ់ម៉ែម៉ែទៅមិត្តភ័ក្តិហើយកូននេះមកមិត្តភ័ក្តិអីដែរនេះអូនកើតមកសិតតែកូនប្រុសគ្រប់គ្រប់គ្នាមិនឲ្យអស់សំណើចមិនបើ4នាក់កូនប្រុសទាំង4នាក់នឹងបងប្អូនចានៅមិត្តភ័ក្តិជនជាតិខ្មែរខ្ញុំម្នាក់ទៀតក៏កូនប្រុសដែរនេះចាលេងជាមួយអូននេះអានហ្នឹងគឺប្អូន2ខែមកផ្ទះមិត្តភ័ក្តិខ្ញុំជនជាតិឡាវខ្ញុំមកតាំងពីថ្ងៃត្រង់រហូតដល់ល្ងាចហើយបងស្រីជប៉ុនវិញដឹងតែយឺតយ៉ាវហើយបងប្អូនហើយតើតាចិត្តល្ងាចបានគាត់មកដល់អញ្ចឹងទៅគាត់ដូរផ្ទះទៅឆ្ងាយផងអញ្ចឹងហើយគាត់មកដល់តាម1ម៉ោងនោះជិះឡានខានដើរជុំគ្នាអញ្ចឹងយូរហើយមុននឹងចេញទៅជួបមិត្តភ័ក្តិខ្ញុំមកបិទម៉ាស់ណាសាតានិងលាបគ្រីមណាសាតាសិនឥឡូវមិនថាកូរ៉េមិនថាខ្មែរបងប្អូនគឺក្តៅដូចគ្នាតែនៅកូរ៉េនេះរៀងខ្យល់អញ្ចឹងហើយកូនក្មេងពិបាកចេញទៅក្រៅបន្តិចដោយសារតែគាត់ពិបាកដកដង្ហើមមកខ្យល់មិនមែនខ្យល់ធម្មតាណាបងប្អូនបក់ចង់ប៉ាងមនុស្សបិទម៉ាស់ស្លឹកណាសាតាទុក20នាទីហើយឲ្យត្រជាក់មុខធ្វើឲ្យស្បែកយើងទន់តឹងភ្លឺជួយកម្ចាត់ស្នាមអាចម៍រោយស្នាមអុចខ្មៅជាពិសេសបងប្អូនដែលអ្នកមានមុនមុខស្រអាប់អីហ្នឹងជួយពង្រួមរន្ធរោមឲ្យតូចជាងមុនហើយសល់ essential ខ្ញុំលាបដល់ទាំងជើងដល់ទាំងដៃទៀតបងប្អូនបកមកស្បែកមុខយើងឡើងភ្លឺរលោងហើយតឹងផ្អឹសហ្មងពេលបិទវិញក៏ស្រួលពេលបកហើយភ្លឺអញ្ចឹងឡើងមានទំនុកចិត្តហើយនេះគឺជាប្រភេទគ្រីមណាសាតាដែលលាបបានទាំងថ្ងៃទាំងយប់មិនថាបងប្អូនដែលមានស្បែកមុខបែបណាទេគឺអាចលាបគ្រប់ស្ថានភាពស្បែកមុខបងប្អូនបានលាបជាប្រចាំនឹងធ្វើឲ្យស្បែកមុខយើង glow glass skin ហ្មងបងប្អូនអាចតាក់ទងទៅគាត់បានបើបងប្អូនមានចំណាប់អារម្មណ៍ 야나 까꿍. 응? 응? តមករឿងយើងវិញហើយកូនបងស្រីជប៉ុនហ្នឹងណាគាត់នៅក្មេងឡើយទេប្អូននេះអានមួយខែទៅពីរខែអញ្ចឹងណាបងប្អូនខ្ញុំភ្លេចតែនេះហើយអូននេះអានមកជួបបងប្រុសដែលកាត់ថ្ងៃមុនដែរ 안녕. 어, 동생이 안녕. 동생 왔다. 안녕. 해봐. 안녕. 안녕 안녕. 안녕. 봐봐, 형 손 봐봐. 아, 똑같네. 닮았어. បងប្រុសចេញពីសាលាមកក៏មុតមកចាប់ដៃអូនតែអូននេះធ្វើមុខឡើងមិនខ្វល់ហ្មងណាបងប្អូនជួបអ្នកដតីក៏តើសាហាវហ្មងអូននេះអានហើយកូនប្រុសអូនជនជាតិឡាវហ្នឹងណាចេះណាស់បងប្អូនអើយជួយរុញអាទេសម៉ែនៅតូចចម្លែកសោះហ្នឹងណាកាលពីមុនខ្ញុំថាអូននេះអានពីតូចធាត់ប៉ុន្តែអូននេះធាត់ជាងអូននេះអានខ្លាំងមែនតើពេលនោះខ្ញុំបីអូនតែមួយផ្លែទេឡើងឈឺចង្កេះហ៎បងប្អូនហើយឥឡូវគេចេះនិយាយគេចេះជួយម៉ាក់គេអីណាមិនថាមកទេមួយឆ្នាំមួយឆ្នាំលឿនមែននិយាយត្រង់ហើយបងនេះមិនដឹងបាច់ទេឃើញប្អូនចង់ចាប់ដៃប្អូនហើយប្អូននេះក៏លាស់ដៃចេញបងប្អូនអើយស្លូតណាស់ស្គាល់ប្អូនស្គាល់បងអីណានោះបើអូននេះវិញរៀងកតើបន្តិចអានតែខ្លួនឯងល្បីបងប្រុសពាក់មួកឲ្យឡើងជាប់ហ្មងជួបម្ដងណាក៏ឃើញពាក់មួកដែរតែអាណិតត្រង់ថាឈឺច្រើនណាស់ចូលពេទ្យរហូតមិត្តភក្តិជនជាតិឡាវហ្នឹងណាគេប្រាប់ខ្ញុំថាកូនគេមួយខែឈឺម្ដងហើយដេកពេទ្យមួយខែម្ដងទៀតបងប្អូនដោយសារតែគេប្រញាប់យកកូនទៅដាក់នៅសាលាពេកជួបក្មេងច្រើនហើយក្មេងខ្លះឈឺអញ្ចឹងទៅឆ្លងគ្នាកូនគេចិត្តមួយឆ្នាំគេយកទៅដាក់នៅសាលាបាត់ដែរប៉ុន្តែអូននេះអានអត់អាចទេបងប្អូនព្រោះខ្ញុំត្រូវតែមើលផ្ទាល់។